ហើយយើងគិតថាសហគមន៍អឺរ៉ុបគឺជាសហគមន៍ដែលមានផលិតផលនៅលើរដ្ឋបាលវៀតណាមយើងសហគមន៍អឺរ៉ុបត្រូវតែទទួលញ៉ាត់របស់យើងទាំងអស់គ្នាដើម្បីលើកទៅដល់រដ្ឋបាលរដ្ឋបាលទាំងឡាយដែលជាប្រទេសសហគមន៍អឺរ៉ុបហ្នឹងដើម្បីពិចារណានិងដាក់សម្ពាធដល់រដ្ឋបាលវៀតណាមទី1គឺរដ្ឋបាលវៀតណាមបានទទួលស្គាល់ហ្នឹងទៅដឹងដីកម្ពុជាក្រុមគឺជាដីរបស់សហគមន៍អឺរ៉ុបហ្នឹងទៅដឹងដីកម្ពុជាក្រុមគ
កាសមាជិករបស់សហគមន៍អឺរ៉ុបនោះសូមអោយពិចារណានឹងធ្វើអន្តរាគមន៍នៅបញ្ហាទាំងឡាយដែលបច្ចុប្បន្នក្បែរកម្ពុជាក្រមកំពុងតែប្រឈមនៅឯដែនដីកម្ពុជាក្រមដែលទឹកនៅក្រមអំណាចការគ្រប់គ្រងរបស់អាជ្ញាធរវៀតណាមអញ្ចឹងបណ្ណហើយយើងខ្ញុំសូមអព្ភាវនាមម្ដងទៀតការដាក់ញត្តិនេះក្បែរសហគមន៍អឺរ៉ុបទី1សូមអោយទទួលយកញត្តិរបស់យើងខ្ញុំឲ្យដាក់សម្ពាធទៅរដ្ឋាភិបាលសូមអោយរដ្ឋាភិបាលវៀតណាមទទួលស្គាល់ដែនដីកម្ពុជាក្រមគឺជាដែនដីប្រវត្តិសាស្ត្រនៃប្រទេសកម្ពុជាទី2សូមអោយពិចារណានឹងដាក់ស្ពឹករដ្ឋាភិបាលវៀតណាមកាត់បន្ថយទៅលើការរំលោភបំពានសិទ្ធិមនុស្សមកលើបងប្អូនខ្មែរកម្ពុជានៅឯដែនដីកម្ពុជាក្រមសូមគោរពឯកឧត្តមបច្ចាតំណាងសហគមន៍អឺរ៉ុបប្រចាំប្រជាជាតិកម្ពុជាថ្ងៃនេះជាខ្ញុំប្រសង់ប្រជាពលរដ្ឋខ្មែរបានដង្ហែញាតមកសូមជូនដល់សហគមន៍អឺរ៉ុបលោកឯកឧត្តមប្រធានសហគមន៍អឺរ៉ុបដើម្បីជួយបញ្ជាក់ជាលិលាអសរក្នុងការទទួលស្គាល់ថាទឹកដីកម្ពុជាក្រមជាអតីតទឹកដីនៃប្រជាជាតិកម្ពុជាដោយសារយើងខ្ញុំយល់ឃើញថាសហគមន៍អឺរ៉ុបគឺជាបណ្ដុំប្រទេសមួយដ៏មានឥទ្ធិពលហើយនឹងអាចដឹងដែលបានដឹងច្បាស់អំពីរឿងទឹកដីកម្ពុជាក្រោមដូច្នេះហើយយើងខ្ញុំសូមអនុញ្ញាតសូមអេដមតំណាងឲ្យសហគមន៍អឺរ៉ុបប្រចាំប្រជាជាតិកម្ពុជាសូមមេត្តាអនុញ្ញាតឲ្យយើងខ្ញុំបានជួញញាតហើយនឹងសូមផ្ដល់យុត្តិធម៌ដល់យើងខ្ញុំទាំងប្រសង់ទាំងប្រជាពលរដ្ឋខ្មែរទាំងអស់ដែលបានការពារប្រវត្តិសាស្ត្រហើយជឿថាអស់លោកបណ្ដាប្រទេសនៅក្នុងសហគមន៍អឺរ៉ុបពិតជាផ្ដល់យុត្តិធម៌ហើយនឹងការពារជនប្រជារាស្ត្រទុនខ្សោយដូចជាយើងខ្ញុំដើម្បីកំឲ្យបាត់បង់ប្រវត្តិសាស្ត្រនិងបាត់អត្តសញ្ញាណជាតិរបស់ខ្លួនដូច្នេះហើយសូមអាដាមតំណាងសហគមន៍អឺរ៉ុបមេត្តាអនុញ្ញាតឲ្យយើងខ្ញុំបានជួញញាតហើយនឹងធ្វើអន្តរាគមន៍តាមការគួរសូមអរគុណ
Thank you.